ថ្ងៃនេះខ្ញុំមានការសប្បាយរីករាយយ៉ាងខ្លាំងដែលឃើញជនជាតិអូស្ត្រាលីទាំងអស់គេខិតខំរកប្រាក់កាសដើម្បីជួយកូនខ្មែរយើងនៅស្រុកយើងដែលខ្វះខាតគ្រប់បែបយ៉ាងតាំងពីការសិក្សាសភៅក្តីគ្រូបង្រៀនក្តីនិងសម្ភារៈផ្សេងៗក្តីកង់ក្តីអីក្តីរបស់ខ្ញុំមានសទ្ធាជ្រះថ្លាយ៉ាងខ្លាំងហើយខ្ញុំមានការសប្បាយចិត្តយ៉ាងខ្លាំងហើយក្នុងថ្ងៃនេះខ្ញុំបានចូល ប្រាក់ចំនួន1500ដុល្លារដើម្បីជួយអង្គការChildren of Cambodiaដើម្បីយកប្រាក់កាសនោះទៅជួយទិញប្រវត្តិដាជូនកូនសិស្សខ្មែរយើងនៅស្រុកយើងហើយកូនសិស្សអនុគោលការរបស់គេគឺគេចង់ឲ្យកូនសិស្សយើងបានតម្រេះវិជ្ជាទៅរៀននៅមហាវិទ្យាល័យទៅអនាគតជាពិសេសតម្រេះតែម្ដងហើយចង់ឲ្យក្មេងៗយើងតែមានសុភមង្គលមានអនាគត ទៅខាងមុខឡាយខ្ញុំមានសម្ដានចិត្តយ៉ាងខ្លាំងពីបេះដូងរបស់ខ្ញុំតែម្ដងចិត្តចង់ជួយព្រោះការសិក្សាគឺជារបស់មួយដែលសំខាន់បំផុតយើងមិនអាចទិញបានទេ100%យើងអាចជួនចំណេះវិជ្ជាជួនខ្មែរកូនខ្មែរយើងដូចជាគាត់ជួយជួនអនាគតរបស់ក្មេងៗទាំងអស់នោះតែម្ដងសូមអរគុណបន្ត SK Media.